ទេពធីតាក្នុងសុបិនគណៈនេះខ្ញុំបាទសូមប្រកាសបញ្ចប់កម្មវិធីប្រគល់សញ្ញាបត្រត្រឹមតែប៉ុណ្ណេះបាទសូមអរគុណyou、yeah.